ព្រះនគរតែមួយมันអាចមានប្រជាដល់ទៅ2ព្រះអង្គនោះទេត្រូវតែកែប្រែមុខក្មេងប្រុសម្នាក់នោះព្រោះមុខនឹងត្រូវបំពេញកិច្ចការថ្វាយព្រះរាជាទាំង2ព្រះអង្គនៅថ្ងៃណាមួយជាក់ជាមិនខានបាទទោះបីជាព្រំលិខិតដាក់កម្រិតឲ្យខ្ញុំត្រូវកំចាយគ្រួសារខ្ញុំទាំងមូលក៏ខ្ញុំត្រូវអនុវត្តតាមព្រំលិខិតដែលបានចារដិតដាមជាប់នៅមុខរបស់ខ្ញុំដល់ជាមិនរួចសូមបដិបាទូឆាមឆាប់សូអបជួវងហេតូវងហេសបាអូ